យុវជនរបស់ជីវន្ទុសដែលផ្ទទេតស្ពឺជ្រើសយកលេខអាវ44តាមអតីតកីឡាករមែនយូម្នាក់សមាជិកថ្មីរបស់តតនហមហតស្ពឺកីឡាករដេយ៉ានកូលូសេសគីនឹងពាក់អាវលេខ44ដែលសារតែគេជាអ្នកគ្រប់ត្រួតដ៏ស្មោះស្ម័គ្រម្នាក់របស់អតីតខ្សែប្រយុទ្ធអេណេនយ៉ានូសៃរបស់មែនយូកូលូសេសគីបានផ្លាស់មកជួមស្ពឺសក្នុងថ្ងៃចុងក្រោយនៃការដណ្តើមខេមអក្រាជាមួយនឹងកិច្ចសន្យាជា18ខែ ជឿវន្ទូហើយស្ពឺក៏មានលក្ខណៈដើម្បីទិញផ្ដាច់ខ្សែប្រយុទ្ធរូបនេះដែរខ្សែប្រយុទ្ធស្លាប់ໄວ21ឆ្នាំរូបនេះធ្លាប់ពាក់អាវលេខ44នៅក្លឹបអាតឡန္តាប៉ាម៉ានឹងជឿវន្ទូហើយមូលល្ហែដែលកេងស្រឡាញ់លេខនេះដោយសារតែការគាំទ្រអតីតកីឡាកររបស់ក្រុម Manchester United យោងតាមការរាយការណ៍ពី The Athletic បានឲ្យដឹងថាខ្សែប្រយុទ្ធសៃអែត Kulusewski ពាក់លេខ44ព្រោះគេធ្លាប់ធ្វើការប្រកួតរបស់ Januszczyk សម្រាប់ Man Utd ក្នុងជំនួបមិត្តភាពក្នុងប្រទេសសៃអែតកាលគេនៅពីក្មេងហើយក៏ជាពេលដែល Januszczyk កំពុងពេញល្អដែរកីឡាករបើសៃត៍រូបនេះបានផ្លាស់មកចូលរួមក្លឹបបេសៃត៍ក្រហមពី Andalec ក្នុងឆ្នាំ2011ហើយមានឈ្មោះក្នុងបញ្ជីបំរុងក្នុងការប្រកួតចុងក្រោយដែល Loser Athletic Ferguson ដឹកនាំ mon ប្រកាសជොនេវាត់ពីតំណែងអ្នកចាត់ការមេនញូក្នុងឆ្នាំ2013យ៉ានូសៃបានសាងភាពលេចធ្លោសម្រាប់មេនញូក្នុងរដូវកាល2013-2014ដោយរួមចំណាយរកក្របបាល់បញ្ចុះទីបាន10ក្របសម្រាប់ការបង្ហាញខ្លួន35ប្រកួតទន្ទឹមនឹងដំណែងចចាមារាមលេខាចុងបានពីក្លឹបបារាំង Paris Saint-Germain យ៉ានូសៃបានបន្តក ontract ជាមួយមេនញូហើយទទួលបានឲ្យលេខ11ទូជាណាក្ដីអាជីពរបស់គេនៅ Old Trafford ចាប់ផ្ដើមមានភាពមិនច្បាស់លាស់ហើយត្រូវបានក្លឹប ដាក់ឲ្យ Borussia Dortmund និង Sunderland ជ័យមុនពេលផ្ទេតចូលរួម Real Sociedad ជាអជិនត្រៃនៅក្នុងឆ្នាំ2017 Golusinski បានចូលរួមជីវន្ទុក្នុងឆ្នាំ2020ហើយបានក្លាយជាកីឡាករគំេនិងបំផុតប្រចាំឆ្នាំនៅ Serie A សម្រាប់រដូវកាល2019-2020ពេលកំពុងលេងក្នុងកិច្ចសន្យាជ័យនៅ Parma ហើយបានឈ្នះ Coppa Italia ជាមួយក្រុម Sampdoria ក្នុងរដូវកាល2020-2021ប៉ុន្តែក្នុងរដូវកាលនេះ គេមានការថ្កោលទោសគុណភាពនៅក្នុងក្រុមដែលដឹកនាំដោយលោក Maximiliano Allegri ដោយទទួលបានឱកាសឡើងក្នុងជម្រើសដំបងក្នុងក្របខ័ណ្ឌ Serie A តែ3លើកប៉ុណ្ណោះតែលາຍមិត្តរួមក្រុមរបស់គេដែលមកពីទីក្រុង Turin ជាមួយគ្នាគឺ Rodrigo Bentancur ក៏ផ្លាស់មកចូលរួមក្លឹប Monchiene ដែរដែលចុះកិច្ចសន្យាផ្ទេជាចិន្ត្រៃសម្រាប់ក្លឹបលោក Antonio Conte ខ្សែបម្រើវិញ24ឆ្នាំដែលកំពុងបំពេញកាតព្វកិច្ចជួយក្រុមចម្រើសជាតិអ៊ុយរ៉ាកាឯក្នុងការប្រកួតជម្រុះ FIFA World Cup Trip អាមេរិកខាងត្បូងបានចុះកិច្ចសន្យារយៈពេល6ឆ្នាំជាមួយក្លឹបដែលមានមូលដ្ឋាននៅភីខាងចេទីក្រុងឡុងដ៍